សូមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រី ស្លុតចិត្តឪពុកឃើញកូនត្រូវរលកទាញយកទៅហក់ទៅជួយសង្គ្រោះបែរជាជួបរឿងគ្រោះអកុសលបើតាមសេចក្តីរាយការណ៍បឋមបានឲ្យដឹងថាមានបុរសវ័យប្រមាណ40ឆ្នាំម្នាក់ត្រូវបានលង់ទឹកនិងបាត់ខ្លួនរោគមិនទាន់ឃើញនៅឡើយខណៈបុរសរងគ្រោះហក់ទៅជួយសង្គ្រោះកូនជាទីស្រឡាញ់ដែលត្រូវរលកទឹកសមុទ្រអូសយកទៅបង្កឲ្យមានការភ័យផ្អើលកាលពីវេលាម៉ោងជាង1រសៀលនៅថ្ងៃទី11ខែមិថុនាឆ្នាំ2023នៅចំណុចឆ្នេរអូជាទៀលស្ថិតក្នុងខេត្តព្រះសីហនុសក្តីរាយការណ៍បឋមពីកន្លែងកើតហេតុបានឲ្យដឹងទៀតថាមុនពេលកើតហេតុកាលពីវេលាប្រមាណជាង1រសៀលនៅថ្ងៃទី11ខែមិថុនាឆ្នាំ2023នេះមានករណីបុរសវ័យប្រមាណ40ឆ្នាំម្នាក់បានធ្វើដំណើរចេញពីរាជធានីភ្នំពេញដោយនាំគ្រួសារមកលេងកំសាន្តនៅឆ្នេរអូជាទៀលហើយក៏បានអង្គុយលេងនៅតូបលេខ888ប្រភពដដែលបន្តថាពេលនោះបុរសរងគ្រោះនិងកូនប្រុសអាយុប្រមាណ10ឆ្នាំនាំគ្នាចុះទៅលេងទឹកសមុទ្រជាមួយគ្នាស្រាប់តែកូនប្រុសរបស់បុរសរងគ្រោះត្រូវទឹករលកអូសយកទៅបណ្ដាលឲ្យឆ្លក់ទឹកចំណែកបុរសជាឪពុកវិញបានឃើញកូនជួបហេតុការណ៍ដូច្នេះក៏ហក់ទៅជួយសង្គ្រោះកូនប្រុសដោយរុញកូនឲ្យមកខាងតែជាអកុសលបរោះជាឪពុកក៏ត្រូវបានលងទឹកនិងបាត់ខ្លួនតែម្ដងរហូតមកទល់ពេលនេះគឺរោគមិនទាន់ឃើញនៅឡើយក្រោយពេលកើតហេតុក្រុមឆ្មាំសមុទ្រនិងសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់ទីតាំងកើតហេតុហើយក៏កំពុងស្វះស្វែងរោគដើម្បីជួយសង្គ្រោះជនរងគ្រោះបាទនេះហើយគឺជាទឹកចិត្តរបស់ឪពុកទោះបីជាមានគ្រោះថ្នាក់យ៉ាងណាក៏ដោយក៏សុខចិត្តចុះទៅជួយដើម្បីឲ្យកូនរស់ចំណែកខ្លួនឯងយ៉ាងម៉េចក៏មិនខ្វល់យ៉ាងណាមិញព័ត៌មានបន្តអេដមីននឹងបន្ថែមនៅពេលក្រោយ